ដំរីញីដែលគេព្យាយាមសង្គ្រោះបានស្លាប់ហើយនៅខេត្តមណ្ឌលគិរីសត្វដំរីព្រៃញីមួយក្បាលដែលមានរបួសធ្ងន់ធ្ងរនៅចំណុចអូក្រាក់នៃដែនជម្រកសត្វព្រៃភ្នំព្រិចហើយត្រូវបានក្រុមអ្នកអភិរក្សព្យាយាមសង្គ្រោះជីវិតនោះបានលាចាកលោកនេះហើយនេះបើតាមការបញ្ជាក់របស់មន្ទីរបរិស្ថានខេត្តមណ្ឌលគិរីប្រភពដែលបានអះអាងថាមន្ទីរបរិស្ថានខេត្តមានការសោកស្ដាយជាពន់ពេកចំពោះការបាត់បង់សត្វដំរីព្រៃញីមួយក្បាលនេះប្រភពដែលបានបញ្ជាក់ទៀតថាវាលាចាកលោកនៅវេលាម៉ោង 5:38 នាទីព្រឹកថ្ងៃទី10ខែឧសភាដោយសារតែវាមានរបួសធ្ងន់ធ្ងរគួររំលឹកផងដែរថាក្រុមការងារនៃដែនជម្រកសត្វព្រៃភ្នំព្រិចបានប្រទះឃើញសត្វដំរីព្រៃញីមួយក្បាលបានជាប់ក្នុងល្បាប់ភក់ចំណុចអូក្រាក់កាលពីថ្ងៃទី30ខែមេសាឆ្នាំ2024ក្រុមការងារនៃមន្ទីរបរិស្ថានខេត្តមណ្ឌលគិរីរួមសហការជាមួយអង្គការវត្តមន្ត្រីជំនាញនិងក្រុមការងារនៃក្រុមហ៊ុនលឺម៉ូរ៉ូយ៉ាលបានធ្វើការជួយសង្គ្រោះសត្វដំរីព្រៃញីមួយក្បាលនេះប្រភពដែលបានបន្តថាដោយសារតែការជាប់ក្នុងល្បាប់ភក់និងមានរបួសជើងមុខខាងឆ្វេងនិងផ្នែកពោះក្រុមការងារក៏បានដឹកជញ្ជូនដំរីព្រៃញីមួយក្បាលនេះមកបន្តព្យាបាលនៅដែនជម្រកសត្វព្រៃលំផាត់មណ្ឌលគិរីតែដោយសុខភាពសត្វដំរីព្រៃញីមួយក្បាលនេះមានសភាពខ្សោយពីមួយថ្ងៃទៅមួយថ្ងៃនាថ្ងៃទី10ខែឧសភាឆ្នាំ2024វាក៏បានបាត់បង់ជីវិតសាកដំរីនេះត្រូវបានក្រុមការងាររៀបចំជីករណ្ដៅកប់នៅទីស្នាក់ការរយើលើដែនជម្រកសត្វព្រៃលំផាត់ភូមិមេមុំឃុំរយើស្រុកកោះញៃខេត្តមណ្ឌលគិរីតាមការសិក្សាស្រាវជ្រាវកាលពីឆ្នាំ2020ដំរីព្រៃដែលមានវត្តមានក្នុងប្រទេសកម្ពុជាគឺមានចន្លោះពី400ទៅ500ក្បាលដែលកំពុងតែរស់នៅក្នុងតំបន់អភិរក្សក្នុងភូមិភាគអេសាននិងនៅតំបន់ជួរភ្នំក្រវែងស្ថិតនៅក្នុងខេត្តពោធិ៍សាត់កោះកុងកំពង់ស្ពឺ។